ឯងប្រែក្លាយហុងកុងទៅជាសមរភូមិហើយខ្ញុំដោះស្រាយយ៉ាងម៉េចទៅលើកនេះលំបាកឯងហើយជួយរៀបចំឲ្យបានស្អាតផងទៅប៉ូលីសហើយនឹងជនអន្តពាលពួកយើងនឹងកម្ចាត់ចោលឲ្យអស់ក្នុងនេះជាភ័ស្តុតាងអក្រិតកម្មតាយជូហ្វូហើយនឹងខ្ញុំសហការនឹងឯងធ្វើជាសាក្សីប្រឆាំងតាយជូហ្វូសេមបើឯងហត់នោះអញ្ចឹងក៏សម្រាប់ទៅយើងរកបានភ័ស្តុតាងជាច្រើនក្នុងរយៈពេលដ៏ខ្លីតាយជូហ្វូច្បាស់ជាតក់ស្លុតខ្លាំងខ្ញុំទទួលគ្រប់ទោសទាំងអស់តែខ្ញុំជឿជាក់យ៉ាងមុតមាំថាគេនឹងបដិសេធគ្រប់យ៉ាងនៅក្នុងសាវនាកាដូច្នេះយើងត្រូវត្រៀមខ្លួនទុកជាមុនសម្រាប់សង្គ្រាមអូសបន្លាយពេលមួយនេះតាមដំណើរការជាក់ស្ដែងតំណាងអាយកាត្រូវបន្ថែមពេលវេលាជំរះក្តីក្នុងរយៈពេល30ថ្ងៃនេះពួកយើងបានកោះហៅបានសាក្សីតែ12នាក់ប៉ុណ្ណោះតែមេធាវីការពារចេះតែបន្តសួរនាំពឹស្ដារលម្អិតពីរឿងក្តីថែមទាំងស្នើសុំដកគណៈវិនិច្ឆ័យម្ដងហើយម្ដងទៀតដូច្នេះតំណាងអាយកាត្រូវដាក់ស្នើជាថ្មីនៅសាវនាការមួយមានរយៈពេល80ទៅ150ថ្ងៃលោកចៅក្រមការតវ៉ាក្តីក្នុងសំណុំរឿងក្តីរដ្ឋអាជ្ញាជាសិទ្ធិមេធាវីការពារក្តីហើយម្យ៉ាងវិញទៀតកូនក្តីខ្ញុំគឺត្រូវបន្ថែមពេលឃុំខ្លួនរួចទៅហើយបើពង្រីកពេលសាវនាការទៀតមិនខកឲ្យពីចាប់គាត់ដាក់គុកទេក្រុមហ៊ុនរបស់គាត់ជាច្រើនគឺត្រូវបានផ្អាកដំណើរការធនាគារទីផ្សារហ៊ុនរងការប៉ះពាល់មនុស្សជាច្រើនគឺបាត់បង់ការងារធ្វើតំណាងឲ្យអាយកាមេត្តាពិចារណាលើប្រយោជន៍សាធារណៈផងទៅកំចាត់អក្រិតជនគឺជាប្រយោជន៍សាធារណៈស្រាប់ទៅហើយមិនទាន់កាត់ទោសនៅតែស្អាតស្អំលោកលាវរឿងក្តីមួយតុលាការមិនអាចចំណាយពេល 3-4 ឆ្នាំដោះស្រាយបញ្ហាទេម្យ៉ាងទៀតខ្ញុំសង្ស័យថាផតតាងដែលផ្នែកយុត្តិធម៌រកបានគឺអាចបញ្ជាក់ក្នុងរឿងក្តីនេះបានឬអត់ទៅបើពិចារណាទម្លាក់បទចោទនៅពេលនេះខ្ញុំអាចនឹងពិចារណាមិនទាមទារថ្លៃសំណងខូចខាតតែបើលោកសូមបន្ថែមពេលជំរះក្តីខ្ញុំប្រកាសជាទាមទារសំណងលោកដឹងទេរឿងក្តីខារៀងការពីមុនចំណាយប្រាក់អន់ប៉ុន្មានលោកលាវមុននឹងធ្វើការស្នើសុំលោកពិចារណាឲ្យបានច្បាស់ណាស់ខ្ញុំជាអគ្គរដ្ឋអាជ្ញានៃស្ថាប័នអាយកាលាវអ៊ីនហ្វាន់អរុនសួស្តីពួកយើងជួបជុំគ្នាថ្ងៃនេះដើម្បីពិភាក្សារឿងក្តីរបស់តាយជូហ្វូលើកមុនគ្រប់គ្នាបានជួបជាមួយនឹងពួកគេហើយពួកគេតំណាងឲ្យផ្នែកផ្សេងៗគ្នាមានប៉ូលីសនិង ICAC ពួកគេទទួលកាន់កាប់រឿងក្តីតាយជូហ្វូដែលខ្ញុំហៅពួកគេមកគឺដើម្បីបង្ហាញពីចំណាប់អារម្មណ៍រេម៉ុនខ្ញុំនឹងហេតុផលដែលលោកស្នើសុំថ្ងៃជំរះក្តីយើងត្រូវការការថ្លឹងថ្លែងពីការគ្រប់គ្រងទៅលើថ្លៃចំណាយនៅក្នុងរឿងក្តីនេះតើអាចប្រាប់ពីគំនិតលោកបានទេថ្លៃចំណាយនៃរឿងក្តីពួកយើងរក្សាវានៅទៀបរួចទៅហើយខ្ញុំអាចត្រឹមថាភ័ស្តុតាងដែលយើងមានគឺរឹងមាំរឿងក្តីអូសបន្លាយពេលយូរតែបើពួកយើងអាចបំបែកបានសម្បុកអក្រិតជននេះច្បាស់ណាស់ថាសារវិជ្ជមានមួយជូនដល់សាធារណជនត្រឹមតែមួយផ្លែតប៉ូលីសបាត់បង់អគ្គស្នងការរងដល់ទៅ2នាក់នេះជាបន្ទុកមួយធ្ងន់ធ្ងរខ្ញុំសង្ឃឹមថាយើងអាចផ្ដោតលើបទល្មើសអក្រិតកម្មប្រឆាំងនឹងគេរឿងក្តីតាយជូហ្វូមានផលប៉ះពាល់ធំដល់សង្គមការដែលបន្តយូរមិនចំណេញទេខ្ញុំយល់ទស្សនៈរបស់ប៉ូលីសតែភ័ស្តុតាងដែលយើងមានក៏អាចបកក្រាតការខົບខិតគ្នារវាងមន្ត្រីរាជការនិងអ្នកជំនួញដែលយើងស៊ើបអង្កេតច្រើនឆ្នាំដែរខ្ញុំយល់ស្របនឹងការថែមធនធានដោះស្រាយរឿងនេះប្រតិបត្តិការក្រុមតាយជូហ្វូគឺត្រូវបានផ្អាកបានដៃក្រុមផ្សេងទៀតឱកាសបង្កបញ្ហាខ្ញុំជាស្នងការមានតួនាទីការពារមិត្តក្រមបង្គាប់ក៏ដូចជារក្សាច្បាប់ទម្លាប់នៅក្នុងសង្គមហុងកុងអាជីង
មិនចឹងសាកទៅសួរនាំពលរដ្ឋផ្សេងពីគ្នាទៅខ្ញុំជឿថា 90% នៃពួកគេនឹងចង់បន្តនៅរឿងក្តីនេះ លោកកំពុងតែប្រើពលរដ្ឋធ្វើជាលេសឬក៏ដោយសារតែកន្លងមកពួកលោកធ្លាប់ដោះស្រាយរឿងក្តីយូរបែបនេះទើបបានជាគិតថាវាមិនអីនឹងមិនចង់រៀនថយ អ្នកទាំងពីរប្រឈមមុខនឹងរឿងក្តីនៅជុំមុខដែលផ្ទាល់តើមានកំណត់ដូចម្ដេចដែរទៅបើផ្ដោតទៅលើបទចោទតែ2-3ច្បាស់ណាស់ថាគឺមិនអាចចាប់តាយជូហ្វូចូលគុកបានទេ ខ្ញុំយល់ព្រម ប្រហែលជាខ្ញុំអាចចែករំលែកពីគំនិតរបស់ខ្ញុំបន្តិចខ្ញុំយល់ច្បាស់នៅផ្នែកផ្សេងគ្នាមានទស្សនៈខុសគ្នាក៏ប៉ុន្តែជាដំបូងគេនោះខ្ញុំគិតថាប៉ូលីសត្រូវបង្ក្រាបស្ថានភាពសិនទន្ទឹមនេះដែរយើងត្រូវធ្វើជាតំណាងឲ្យសាធារណៈបានដឹងអ្នកគ្រប់គ្នាមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់អ្នកណាដែលធ្វើខុសច្បាប់ត្រូវតែចាប់ខ្លួនខ្ញុំគិតថាវាក៏ជួយស្ដារត្រឡប់មកវិញនូវកិត្តិយសប៉ូលីសដែលបានបាត់បង់ដែរសម្រាប់ ICAC ខ្ញុំមិនគិតថាអាចរកផលប៉ះពាល់ពីផ្នែកដទៃឬទស្សនៈដទៃនោះទេកូនសោសំខាន់បំផុតនៅក្នុងរឿងក្តីនេះមិនមែនជាផលចំណេញនោះទេការដែលសំខាន់រឿងក្តីនេះត្រូវបានកាត់ក្តីដោយភាពយុត្តិធម៌និងត្រឹមត្រូវនេះគឺជាបញ្ហាដែលត្រូវគិតយូរអង្វែងខ្ញុំយល់ស្របជាមួយរេម៉ុនបើសិនជាបញ្ហាមួយនេះត្រូវវិនិច្ឆ័យដោយការសម្រេចពីមុនថ្ងៃក្រោយពលរដ្ឋជួបករណីស្តៀងនេះពួកយើងនឹងពិបាកធ្វើតាមច្បាប់ណាស់ម្យ៉ាងប្រយោជន៍សាធារណៈជារឿងសំខាន់តែបើរឿងក្តីមួយនេះប៉ះពាល់ធំបានជះឥទ្ធិពលលើជីវិតរស់នៅរបស់ពលរដ្ឋគ្រប់រូបយើងត្រូវតែប្រើប្រាស់វិជ្ជាជីវៈកែតម្រូវនៅកំហុស រឿងក្តីមួយនេះប៉ូលីសនឹងគ្រប់គ្រងពេញទំហឹង ឡឥឡូវយើងឈានដល់ការស្រោះស្រួលមតិខ្ញុំចង់ឲ្យស្ថាប័នទាំង3បន្តសហការគ្នាខ្ញុំនឹងជូនដំណឹងទៅនាយកប្រតិបត្តិពីការសម្រេចចិត្តមួយនេះសវនាការជំរុំជម្រះមួយនេះនឹងបន្តដល់ថ្ងៃទីបញ្ចប់ ចេញមកហើយ រដ្ឋអាជ្ញាលីងលើថាម្សិលមិញខាងតុលាការ ICAC និងប៉ូលីសបានការប្រជុំដោយស្ងប់ស្ងាត់តែមានអ្វីថ្មីក្នុងរឿងក្តីតៃជូហ្វូ មានមតិជាច្រើនតែទងជាមួយរឿងក្តីនេះតើតុលាការចូលយ៉ាងម៉េចដែរ ពួកយើងនឹងមិនបដូរទិសដៅចោតប្រកាន់ដោយសារតែកត្តាណាមួយជាដាច់ខាតតុលាការមានតួនាទីប្រកាន់ខ្ជាប់និងអនុវត្តយ៉ាងតឹងរឹងនៅច្បាប់ហុងកុង ខ្ញុំការរឿងក្តីជាច្រើនដែលតាក់ទងនឹងជនជាប់ចោទបូករួមទាំងរឿងក្តីការពារសាស័យកាលពីឆ្នាំមុនរឿងក្តីជួញដូរគ្រឿងក្នុងមនុស្សហើយនឹងរឿងក្តីរត់ពន្ធអាវុធកំឡុងពេលស៊ើបអង្កេតខ្ញុំត្រូវបានគេចាប់ខ្លួននិងនាំខ្លួនទៅមូលដ្ឋានបូមព្រេងមួយនៅកណ្ដាលសមុទ្រខ្ពស់វាជាមូលដ្ឋានបណ្ដែតទឹកដែលលោកនិយាយតើលោកអាចប្រាប់បានទេថាលោកបានឃើញអ្វីខ្លះមនុស្សជាប់ឃុំជាច្រើនប្រុសស្រីនៅដាច់ដライចំពោះមនុស្សប្រុសពួកគេត្រូវបង្ខំឲ្យចូលរួមនៅក្នុងការប្រយុទ្ធស៊ីសាច់ហុតឈាមហើយលើកលែងតែពេលសម្រាប់ប៉ុណ្ណោះចំពោះមនុស្សស្រីត្រូវបង្ខំឲ្យចេញផ្សាយផ្ទាល់កំឡុងពេលផ្សាយផ្ទាល់ពួកគេរងនឹងការបៀតបៀនផ្លូវភេទផ្សេងពួកគេប្រើលុយគ្រីបតូកក់តាមទស្សនាហើយនឹងបង់ថ្លៃសេវាផ្សេងទៀតអរគុណច្រើនសាស័យលោកត្រូវបានមកឈរជើងពីទូនាទីច្រើនដងមកហើយ មែនហើយ បើចឹងប្រាប់បានទេថាលោកទៅពិគ្រោះផ្លូវចិត្តពីពេទ្យវិកលចរិតក្នុងជួរប៉ូលីសដែរទេ ធ្លាប់ ខ្ញុំគិតថាខ្ញុំអាចជួយបានរបាយការណ៍ពីគ្រោះផ្លូវចិត្តរបស់សាក្សីនៅកថាខណ្ឌ P872 និង P872A ចង្អុលបង្ហាញថាសាក្សីគ្មានបញ្ហាផ្លូវចិត្តនោះទេ សាស័យនៅក្នុងរបាយការណ៍នេះបានសរសេរថាលោកបានអះអាងដោយខ្លួនឯងថាជនជាប់ចោទបានសម្លាប់ប្រពន្ធលោក វាជាការពិតគឺតើជូហ្វូគឺជាអ្នកបាញ់សម្លាប់ប្រពន្ធខ្ញុំ ជាការពិតទេបើចឹងជើងមើលវីដេអូទៅថាជនជាប់ចោទនោះនៅទីនោះដែរទេ ចាជំជាព្រមឲ្យបាន
មិនខុសទេនេះជាវីដេអូដែលប្រពន្ធខ្ញុំត្រូវធ្វើទរណកម្មជនជាប់ចោតពិតជាមិនបានបង្ហាញខ្លួនមែនយើងស៊ើបដឹងថាអាសយដ្ឋាន IP ដែលបញ្ចេញវីដេអូនេះជារបស់ក្រុមហ៊ុនក្រៅប្រទេសមួយក្រុមហ៊ុនក្រៅប្រទេសនេះស្ថិតនៅក្រោមក្រុមហ៊ុនជៀនហ្វឹង សាស័យសូមគុំបង្វែរដានគណៈវិនិច្ឆ័យអី ឬក៏ម្យ៉ាងទៀតគឺជារបស់ក្រុមហ៊ុនតៃជូហ្វូ គេជាប៉ូលីសដែលមានបញ្ហាផ្លូវចិត្តគេបង្កើតការសន្និដ្ឋាននេះដោយខ្លួនឯង លោកចៅក្រមកថាខណ្ឌ P872 និង P872A បានបង្ហាញថាខ្ញុំគ្មានផ្លូវចិត្តអីទេត្រឹមត្រូវនឹងសុចរិតភាពបំផុត 10 ឆ្នាំមុនខ្ញុំធ្វើការនៅក្រុមហ៊ុនខុងយើសឹងតែជូហ្វូធ្វើការជាមួយក្រុមហ៊ុននេះនៅក្នុងការងារសាងសង់ពួកគេមានទំនាក់ទំនងខុសប្រក្រតី អរគុណច្រើនខ្ញុំអស់សំណួរហើយ សាស័យសំសួរថានឹងជាចងចោតនៅក្នុងរឿងក្តីឃាតកម្មមួយទៀតមែនដែរទេ មែន នឹងសម្រាប់អ្នកណា ខុងយើសឹង សូម្បីតែឃាតករក៏រដ្ឋអាជ្ញាក៏ហៅមកដែរលោកចៅក្រមខ្ញុំស្នើសុំដកគណៈវិនិច្ឆ័យ ខ្ញុំទទួលខុសត្រូវទោសខ្ញុំហើយក៏ព្រមទទួលទោសដែរខ្ញុំមកថ្ងៃនេះគឺដើម្បីនាំពាក្យដែលស៊ុយស៊ឺផ្ដាស់ផ្ដាំខ្ញុំមុនពេលនាងស្លាប់ អ្វីដែលសាក់សីចង់និយាយគឺរបាយការណ៍របស់អ្នកស្លាប់ជាការលើកលែងចំពោះវិធានការពាក្យចចាមអារ៉ាមគណៈវិនិច្ឆ័យអាចស្ដាប់តែត្រូវប្រុងប្រយ័ត្ន មានភាពលំអៀងនឹងមិនអាចបញ្ជាក់បានខ្ញុំជំទាស់ គណៈវិនិច្ឆ័យមិនបានចេញទៅទេអាចត្រឡប់ចូលកន្លែងវិញបានខ្ញុំចង់ដឹងដែរថារបាយការណ៍ពីអ្នកស្លាប់មានខ្លឹមសារបែបម៉េចសាក់សីនិយាយបន្ត ស៊ុយស៊ឺប្រាប់ខ្ញុំថាកន្លងមកតាជូហ្វូបានគម្រាមនាងគេប្រើប្រាស់លុយឧបត្ថម្ភលើថ្លៃវះកាត់កូនប្រុសរបស់នាងឲ្យនាងបន្លំធ្វើស្លាប់ហើយឲ្យទៅមូលដ្ឋានអណ្ដែតទឹកជួយធ្វើរឿងខុសច្បាប់ ខ្ញុំទើបដឹងថាតើជូហ្វូជាមេខ្លោងនៅពីក្រោយការឃុំខ្លួនកូនស្រីរបស់ខ្ញុំតុងស៊ីនជាលោកតាយលោកសម្រេចចិត្តយ៉ាងម៉េចទទួលទោសបទចោទពី3ករណីយើងចង់ឲ្យសាក្រុមសម្រេចឲ្យរួចខ្លួនឯងទៅទិញកាហ្វេទៅខ្ញុំបានលើមកថាពួកគេធ្វើការជាមួយអង្គការពលពួកគេបានរកឃើញអ្នកដែលនៅរស់និងស្នើសុំពេលដែលជំរុំជម្រះក្តីក្រោយនិងពិបាករួចខ្លួនខ្ញុំណែនាំឲ្យលោកទទួលពីបទស៊ីសំណុកខ្ញុំនឹងជួយលោកបន្ទូបន្ថយទាំងថ្លៃភ្នែកហើយនឹងទូទាន់យើងពិតជាអស់សង្ឃឹមលើឯងខ្លាំងណាស់ឯងជាមិត្តទ្វីយើងរឿងដែលងាយបំផុតនោះគឺគោរពតាមបទបញ្ជារបស់យើងធ្វើតាមបញ្ជារបស់យើងឯងជោគលុយពីជើងមួយចំនួនធំហ៎ត្រឹមតែជឿការងារតូចតាចប៉ុណ្ណោះឯងបែរជាធ្វើមិនបានអូគិតថាជើងលែងមានតម្លៃទៀតហើយឯងចង់ប្រឆាំងនឹងជើងលោកតាយច្រើនឆ្នាំមកនេះខ្ញុំបម្រើការងារឲ្យលោកអស់ពីចិត្តខ្ញុំជោគឈ្នះគ្រប់រឿងក្តីឲ្យលោកក៏ប៉ុន្តែលើកនេះមានរឿងក្តីជាច្រើនករណីមិនអាចឈ្នះទាំងអស់បានទេកន្លះឆ្នាំមកនេះក្រុមខ្ញុំគឺខំប្រឹងធ្វើការឲ្យលោកទូរស័ព្ទមួយឲ្យយើងSpinach lobster sirloin ពូកែណាពូបានថតទុកអស់ហើយឥឡូវឯងចាំមុខម្ហូបបានច្រើនណាស់នៅក្នុងមេនុយទាំងអស់នេះ ប្រកាសហើយ ឯងចង់ញ៉ាំអីដែរ សូមអញ្ជើញ ដំឡូងបំពងញ៉ាំឲ្យច្រើនទៅតែកុំញ៉ាំគ្រឿងបំពងសុទ្ធចាំម្ហូបមកដល់ត្រូវញ៉ាំឲ្យបានច្រើនដូចគ្នា អគ្គស្នងការប៉ូលីសលីស៊ីស៊ីនជាប់ពាក់ព័ន្ធនឹងក្តីសោកប៉ាន់ច្រើនករណីថ្មីនេះត្រូវ ICAC ចោទប្រកាន់ទោសទទួលផលប្រយោជន៍ក្នុងការបម្រើសេវាសាធារណៈនិងទទួលបន្ទុកជំនួសមន្ត្រីបម្រើប្រយោជន៍សាធារណៈគេជាកូនសោរសំខាន់ក្នុងរឿងក្តីតៃជូហ្វូសប្តាហ៍ក្រោយនឹងចូលខ្លួនបំភ្លឺក្នុងតុលាការជាលើកដំបូងក្នុងរឿងក្តីតៃជូហ្វូ ញ៉ាំមកលឿនឡើងទៅញ៉ាំរួចពួកជើងនឹងដដែលលេងទៀត ល្អណាស់ យេ អាឡូប្រតូចការជុំគ្នាជួបមកហើយ យ៉ាងម៉េច
បងមិនអីទេបងកាន់តែស្គមហើយ ខ្ញុំមិនអីទេ តែយ៉ងឆាងត្រឡប់មកវិញចូលខ្លួនសារភាពទៅ ហេតុអីទៅ មិនដឹងទេ ចុះលើជាអនោះ មិនដឹង ឆាប់ទៅប្រាប់លីវអ៊ីហ្វាន អឺ លោកចៅខ្ញុំគិតថាលោកមិនមកជួបខ្ញុំទេ មានរឿងមួយចំនួនខ្ញុំចង់សួរដល់ផ្ទាល់ ខ្ញុំដឹងលោកចង់សួរអីហេតុអីខ្ញុំត្រូវត្រឡប់មកវិញ លោករដ្ឋបាលដឹងថាប៉ូលីសកំពុងតែតាមចាប់ហេតុអីត្រឡប់មកចូលគុកដោយខ្លួនឯងចឹង ដល់បងខ្ញុំគិតថានៅពេលដែលខ្ញុំចាកចេញខ្ញុំអាចបំភ្លេចចោលគ្រប់រឿងតាំងពីពេលដែលស៊ឺស្រាប់ទៅរាល់យប់ខ្ញុំមិនដែលបានដេកលក់ស្រួលទេពេលនោះទើបខ្ញុំដឹងខ្ញុំត្រូវត្រឡប់មកវិញបញ្ចប់រឿងរ៉ាវគ្រប់យ៉ាងត្រឡប់មកបកអាក្រាតតែជូហ្វូ ពីមុនខ្ញុំអាចជឿលោកតែលោករដ្ឋបាលលោកគិតថាលើកនេះខ្ញុំនៅជឿលោកទៀតទេ លោកត្រូវតែជឿខ្ញុំនឹងបកស្បែកមុខតែជូហ្វូគឺស្រាប់តែត្រឡប់មកវិញទាំងដែលដឹងថាគេត្រូវជាប់គុកពិតជាចំណែកមែន គេធ្វើបែបនេះមានតែខាតបង់គ្មានផលចំណេញនោះទេពិតជាជឿថាគេមកវិញលើកនេះដើម្បីបំភ្លឺប្រឆាំងនឹងតាយជូហ្វូពិតមែនណា ខ្ញុំមិនដឹងទេតែបទអក្រិតដែលតាយជូហ្វូប្រព្រឹត្តមានតាយយ៉ងឆាំងចូលរួមដោយផ្ទាល់ហើយការបំភ្លឺរបស់គេវាមានទម្ងន់ជាងលៃស៊ិនសិនតែតាមស្ថានភាពបច្ចុប្បន្នពិបាកសម្រេចចិត្តណា រឿងនេះខ្ញុំយល់តែគេព្រមមកបំភ្លឺយើងគួរបោះបង់មែនទេខ្ញុំគិតថាពួកយើងគួរតែមានផែនការប៊ី មកគេទៅតែជូហ្វូទិញក្បាលបានពិតមែនគេនឹងបំភ្លេចការពិតគ្រប់យ៉ាងនៅតុលាការ ដំណោះស្រាយចុងក្រោយគឺបោះបង់គេចោលហើយចាត់ទុកគេជាសាក្សីអរិយភូតរួចយើងអាចសួរសំណួរផ្ទុយទៅវិញនៃពាក្យបំភ្លឺរបស់គេសូមអញ្ជើញសាក្សីឈ្មោះតាយយ៉ុងឆាំង សាក្សីប្រាប់បន្តិចមកថាលោកចាប់ផ្ដើមធ្វើការជាមួយចុងចោតតាំងពីពេលណា ខ្ញុំចូលធ្វើការក្រុមហ៊ុនគេតាំងពីខ្ញុំអាយុ28ឆ្នាំកាលនោះខ្ញុំធ្វើជាអ្នកគ្រប់គ្រងនៅផ្នែក IT តាមតែលោកបានដឹងតើក្រុមហ៊ុននេះមានរួមចំណែកធ្វើការងារខុសច្បាប់ដែរទេ សម្ព័ន្ធចិនហ្វឹងមានក្រុមហ៊ុនតូចៗជាច្រើនមានមួយចំនួនធ្វើការស្របច្បាប់តែក្រុមហ៊ុននៅក្រៅប្រទេសរីកចម្រើនរកស៊ីអាជីវកម្មគឺមិនស្របច្បាប់ទេ តើអាចនិយាយឲ្យលម្អិតបានទេថាអ្វីដែលសម្ដៅថាជាអាជីវកម្មមិនស្របច្បាប់ ការជួញដូរមនុស្សជួញដូរគ្រឿងខ្នងរត់ពន្ធអាវុធខុសច្បាប់ក្លុកទីផ្សារភាគហ៊ុននិងសុកប៉ាន់នៅពេលដែលមានអ្នកមិនគោរពពួកគេនឹងត្រូវទទួលពិន័យឬត្រូវកម្ចាត់ចោល កំចាត់ចោលបានន័យថាម៉េចទៅ ខ្ញុំត្រូវចេញបញ្ជាធ្វើទរណកម្មពួកគេរហូតដល់ព្រមនិយាយបើជារឿងធ្ងន់ធ្ងរសម្រាប់ចោល លោកជាអ្នកចេញបញ្ជា បាទ ក្រែងលោកជាអ្នកគ្រប់គ្រងផ្នែក IT នៅក្នុងក្រុមហ៊ុនណាលោកមានសិទ្ធិបែបនោះដែរតើសិទ្ធិធ្វើបែបនោះលោកទទួលបានមកពីណា ខ្ញុំខ្លួនឯង ចុះចុងចោតគេមានបានធ្វើអ្វីទេ អត់ទេរឿងទាំងអស់
ខ្ញុំធ្វើដោយស្ងាត់ចង់ចោតគឺមិនបានដឹងរឿងអ្វីទេកាលឆ្នាំមុនប៉ូលីសគឺចាប់ដើមស៊ើបដល់ខ្ញុំដឹងខ្លួនចិត្តត្រូវគេចាប់បានខ្ញុំខ្លាចពេកទើបបានជាខ្ញុំរត់គេចខ្លួនចង់ចោតស្រឡាញ់ខ្ញុំទើបព្រមទទួលទោសជាមួយខ្ញុំការពិតកន្លងមកគឺខ្ញុំជាមេខ្លោង តាមពុទ្ធចំសនជឿទេនេះមិនគួរជឿទេសូមស្កាត់អាឡូប្រតូចខានជុំគ្នាជួបមកហើយឯងបានដឹងពីស្ថានភាពជើងហើយយើងចង់ឲ្យឯងជួយយើងមិនចាំបាច់បារម្ភទេអាណិតនោះយើងនឹងឲ្យមនុស្សមើលថែគេជំនួសឯង សាក់សីមុននឹងឆ្លើយសំណួរសូមគិតឲ្យបានច្បាស់សេចក្តីបំភ្លឺរបស់លោកអាចនឹងចាប់ពិរុទ្ធលោកបានបើសិនជាផុសតាំងដែលលោកផ្ដល់ឲ្យអាចនាំឲ្យលោកមានទោសព្រហ្មទណ្ឌចំពោះលោកអាចមានសិទ្ធិមិនឆ្លើយនឹងសំណួរនេះជាសិទ្ធិរបស់លោកតើលោកយល់ដែរទេយល់ហើយ សាវនាការថ្ងៃនេះគឺតាក់ទងនឹងជនជាប់ចោតតាយជូហ្វូហើយលោកចូលមកក្នុងតុលាការក្នុងនាមធ្វើជាសាក្សីបន្ទុកតើលោកយល់ដែរទេ ខ្ញុំយល់ ខ្ញុំស្នើសុំសម្រាប់ឲ្យសាក្សីបន្ធូរអារម្មណ៍នៅរសៀលថ្ងៃទី28ខែកក្កដាឆ្នាំ2024លោកបានផ្ដល់របាយការណ៍សាក្សីមួយឲ្យប៉ូលីសមែនដែរទេ បាទ លោកចៅក្រមនេះជាច្បាប់ចម្លងនៃរបាយការណ៍នោះអត្ថន័យនៅក្នុងនេះគឺជាពាក្យពិតទាំងអស់ថែមទាំងមានសញ្ញេដែលលោកបញ្ជាក់ទៀតផងមិនត្រឹមតែប៉ុណ្ណោះនៅមានភ្ជាប់រូបថតប្រមាណស្លឹកទៀតរួមមានដូចជាមូលដ្ឋានអណ្ដែតទឹកបន្ទប់អក្សរ N និងមានការភ្នាល់ល្បែងនៅក្នុងគេហទំព័រ Dark Web លោកធ្លាប់ឃើញរូបទាំងអស់នេះពីមុនត្រូវដែរទេ បាទ ក្នុងរបាយការណ៍សរសេរថាគ្រប់ទីតាំងទាំងអស់ជាកម្មសិទ្ធិរបស់ជនជាប់ចោទចំណែកលោកជាអ្នកធ្វើប្រតិបត្តិការក្រោមបញ្ជារបស់គេ បាទតែពីមុនខ្ញុំនិយាយបែបនេះព្រោះខ្ញុំខ្វះភាពក្លាហានសារភាពខ្មាស់ខ្លួនឯងខ្ញុំទម្លាក់កំហុសទាំងអស់ឲ្យទៅឪពុកចិញ្ចឹមរបស់ខ្ញុំមែនហើយខ្ញុំគឺជាអ្នកធ្វើខុសទាំងអស់តែខ្ញុំបែរជាមិនហ៊ានទទួលស្គាល់ សាក់សីខ្ញុំដឹងថាលោកត្រូវការភាពក្លាហានបកស្រាយប្រឆាំងនឹងជនជាប់ចោទ សាស័យបាននិយាយថាពីមុនគេគ្មានភាពក្លាហានគ្រប់គ្រាន់ទទួលកំហុសខ្លួនឯងខ្ញុំបានធ្វើរឿងទាំងអស់ចង់ចោទគឺស្អាតសមទេ លោកនិយាយកុហកពាក្យលោកពេលនេះផ្ទុយស្រឡះនិងសេចក្តីបំភ្លឺពីមុនលោកកំពុងតែកុហក ខ្ញុំអត់ទេសូមជំទាស់តំណាងឯកការកំពុងតែចម្រិតសួរសាស័យនេះគឺជាសាស័យរបស់ពួកគេសាស័យបានឆ្លើយម្ដងហើយម្ដងទៀតគេប្រាប់ការពិតគ្រប់យ៉ាងគឺតំណាងឯកការមិនព្រមទទួលយកការពិតលោករតអាញាតើអាចពិចារណាទម្លាក់បទចោទនេះបានទេ តំណាងអัยការលោកនឹងធ្វើយ៉ាងម៉េច ខ្ញុំចង់សួរជាលើកចុងក្រោយសាក់សីលោកត្រូវគេគំរាមមែនទេ សាស័យ អត់ទេដែលខ្ញុំអះ ខ្ញុំ អាង ស្នើសុំដកសាក់សីនិងគណៈវិនិច្ឆ័យពីបន្ទប់សាវនាការ អនុញ្ញាត លោកចៅក្រមផ្លូវចិត្តរបស់សាក់សីមិននឹងនៅនោះទេ នៅពេលដែលរឿងក្តីលំអៀងទៅខាងលោកទើបលោកថាផ្លូវចិត្តរបស់គេមិននឹងណូ ខ្ញុំស្នើសុំក៏ហៅសាក់សីដែលបានបំភ្លឺកន្លងមកពួកគេអាចបញ្ជាក់បានថាតាយយងឆាំងមិនអាចសម្រេចចិត្តបែបនោះដោយឯងនោះទេគេច្បាស់ជាបានការអនុញ្ញាតពីជនជាប់ចោទ សូមជំទាស់សាស័យមុនបានផ្ដល់ការបំភ្លឺរួចទៅហើយបើសិនជារឿងក្តីបណ្ដឹងអាជ្ញាថ្មីត្រូវអនុម័តគ្រប់ពេលផុសតាំងក្នុងក្តីក្តាំងមានភាពលំអៀងនោះអញ្ចឹងសវនាការនេះគ្មានថ្ងៃបញ្ចប់ទេ ខ្ញុំស្នើសុំឲ្យសាក់សីធ្វើជាសាក់សីអរិភូត លោកតាយ
ខ្ញុំមកថ្ងៃនេះដើម្បីនិយាយពីរឿងក្តីខ្ញុំនឹងរំលឹកលោក 3-4 ចំណុចលោកត្រូវតែចាំវាឲ្យច្បាស់ខ្ញុំនឹងបញ្យល់ឲ្យលម្អិតឥឡូវនេះខ្ញុំស្នើសុំសួរតាយយ៉ុងឆាំងបន្ត សូមជំទាស់សាកសីបានបញ្ជូនរួចហើយពីហេតុផលដែលគេធ្វើរបាយការណ៍លើកមុន នេះមិនធ្វើឲ្យមានផលអយុត្តិធម៌ដល់ជនជាប់ចោទទេម្យ៉ាងលោកក៏យល់ស្របនឹងអ្វីដែលគេនិយាយមុននេះដែរឥឡូវខ្ញុំចង់សួរសាកសីមានបញ្ហាអីទៅ លោកចាស់ក្រុម អនុញ្ញាតក៏ហៅសាស័យនៅគណៈវិនិច្ឆ័យចូលមក សាកសីតាមលោកនិយាយមូលដ្ឋានអណ្ដែតទឹកជារបស់លោកអញ្ចឹងលោកបានលុយពីណាធ្វើវាហើយលុយនោះបានមកពីណា ជាលុយបានមកពីក្រុមហ៊ុនក្រៅប្រទេស បើអញ្ចឹងដើម្បីអាចប្រើលុយក្រុមហ៊ុននៅក្រៅប្រទេសទាំងនោះលោកត្រូវការដាក់ពាក្យស្នើទៅសម្ព័ន្ធជៀនហ្វឹងជាមុនចាំបាច់ត្រូវការហត្ថលេខាជនជាប់ចោទជាការបញ្ជាក់តើពិតដែរទេ ខ្ញុំមិនដឹងទេ ហើយចុងក្រោយលោកក៏បានលុយស្មើនឹងការអនុញ្ញាតត្រូវដែរទេ ខ្ញុំមិនដឹងទេ និយាយឲ្យស្រួលស្ដាប់មានមនុស្សម្នាក់បានឲ្យលុយច្រើនទៅលោកដើម្បីទៅបើកអាជីវកម្មអស់នោះតើពិតដែរទេសំណួរសាមញ្ញយ៉ាងនេះលោកបែរជាមិនអាចឆ្លើយដោយផ្ទាល់បានបើអញ្ចឹងខ្ញុំសួរសំណួរសាមញ្ញជាងនេះទៀតទៅលោកល្អដែរទេប៉ាបង្ការរបស់លោកដែរណា ស្លាប់បាត់ហើយ ចុះមិនក៏លោកស្គាល់ជនជាប់ចោទ ប៉ារបស់ខ្ញុំធ្លាប់ជាអ្នកធ្វើការជនជាប់ចោទគាត់ស្លាប់ដោយសារតែអបាតវេហេតុរួចហើយជនជាប់ចោទក៏បានមើលថែខ្ញុំហើយនៅម៉ាក់ខ្ញុំក្រោយមកម៉ាក់ខ្ញុំក៏បានស្លាប់ទៀតជនជាប់ចោទក៏បានយកខ្ញុំមកចិញ្ចឹមរហូតដល់បច្ចុប្បន្ន អញ្ចឹងបានន័យថាគេចិញ្ចឹមបីបាច់លោករហូតដល់លោកមានអាយុប៉ុណ្ណេះហ៎ មែនហើយ នៅក្នុងឆ្នាំ2006លោកបានទៅរៀន MIT នៅសហរដ្ឋអាមេរិកជនជាប់ចោទជាអ្នកបង់ថ្លៃសិក្សាឲ្យលោកមែនដែរទេ មែន ក្រោយមកលោកចាប់ផ្ដើមធ្វើការជនជាប់ចោទតែងតែផ្គត់ផ្គង់ថ្លៃចំណាយសិក្សាក៏ដូចជារ៉ាប់រងចំណាយការរស់នៅរបស់លោកមែនដែរទេ មែន ខ្ញុំអាចនិយាយបានទេថាលោកដឹងគុណដល់ជនជាប់ចោទដែលបានចិញ្ចឹមខ្លួននៅថ្ងៃទី24ខែឧសភាឆ្នាំ2024លោកបានទៅកាណាដាជាមួយក្មេងប្រុសម្នាក់ឈ្មោះលៃឡាឈីវអ្នកទាំងពីររស់នៅទីនោះកន្លះឆ្នាំគេជាកូនប្រុសរបស់ស៊ុយស៊ឺស៊ឺតើលោកត្រូវជាអ្វីជាមួយនឹងក្មេងនោះ ខ្ញុំយកគេទៅចិញ្ចឹម លោកចិញ្ចឹមគេព្រោះតែលោកនិងម៉ាក់របស់គេជាគូស្នេហ៍នឹងគ្នាមែនទេ មែន ចុះហេតុអីស៊ុយស៊ឺស៊ឺបែរជាស្លាប់នៅលើមូលដ្ឋានអណ្ដែតទឹកតើមានរឿងអីកើតឡើងទៅ សូមជំទាស់នេះគឺជាសំណួរផ្ដេសផ្ដាសបំផុត ព្រោះជនជាប់ចោទបង្ខំឲ្យលោក លោកចាស់ក្រុមរឿងនេះមិនសមហេតុផលទេខ្ញុំសូមជំទាស់លោកចាស់ក្រុមសំណួរនេះគឺមិនសមហេតុផលនោះទេ តែជាការពិតដែរទេ អត់ទេមនុស្សទាំងអស់គឺខ្ញុំជាអ្នកសម្លាប់ខ្ញុំសម្លាប់មនុស្សទាំងអស់នោះគឺគាត់ស័ក្តិសមទេគឺខ្ញុំជាអ្នកសម្លាប់ពួកគេសូមជឿខ្ញុំទៅទាំងនោះគឺជាជីវិតមនុស្សខ្ញុំបានសម្លាប់ពួកគេទាំងអស់ខ្ញុំសូមបោះជឿខ្ញុំទៅបើឯងមិនសម្លាប់នឹងទេយើងអាចឲ្យនឹងនៅរស់ធ្វើជាល្បែងកំសាន្តតែបើឯងស្រឡាញ់នឹងមិនជួមិនឆាប់នាងគង់តែសម្លាប់ឯងកុំអីប៉ះធោះកុំបាញ់អីឯងសម្លាប់នឹងចោលទៅបើឯងមិនធ្វើទីនោះទុកឲ្យយើងធ្វើ អាឆេបងនៅចាំបានទីបងធ្លាប់សួរខ្ញុំថាអនាគតខ្ញុំចង់ធ្វើអី បងច្បាស់ជាចាំបាន ពួកយើងទាំង3គឺជាគ្រួសារតែមួយពេលលើឈៀវជីពីជំងឺហើយនោះពួកយើងនឹងទៅដល់លេងកន្លែងជាច្រើនលេងសប្បាយជាមួយគ្នាអាចេទំរំតែមកដល់ពេលនេះពួកយើងលំបាកណាស់គ្មានអ្វីអាចបញ្ឈប់ពួកយើងទេ
ជាមានដំណោះស្រាយ បងចាំប៉ាថតធ្លាប់និយាយគាត់ប្រាប់បងថាពេលដែលគ្រប់ចាំងរួចរាល់ហើយនោះគាត់នឹងឲ្យបងចាក់ចេញមើលពិភពលោកដ៏ធំធេងគាត់នឹងដោះលែងបងនឹងទៅនិយាយជាមួយនឹងប៉ាធွာអាឆាងខ្ញុំជឿបងហេតុអីបានជាល្ងងបែបនេះមើលទៅនរកគឺជាអនាគតពួកយើងស៊ឺឆាបងត្រូវចាំលើឈីនឹងអនាគតបងនឹងមានអូន ឯងទទួលជោគលុយកូនក្តីដោយដោះស្រាយបណ្ដឹងបែបហ្នឹងឯងគ្មានផែនការទី1គ្មានផែនការទី2ទី3ទេលោកតាយខ្ញុំគ្រាន់តែជាអ្នកប៉ុណ្ណឹងគឺនៅស្ទើរណាស់ត្រូវទេលោកមេធាវីជាន់ខ្ពស់លោកតាយខ្ញុំសន្យានឹងខំឲ្យពីសមត្ថភាពអ្នកបន្ទាប់គឺលីសៀស៊ីនឯបានត្រៀមហើយឬនៅខ្ញុំបានត្រៀមហើយយើងធ្លាក់មកទល់ពេលនេះគឺដោយសារតែឯងយើងឲ្យឱកាសឯងម្ដងទៀតដើម្បីប៉ះពើកំហុសតើយល់ទេហ៎លោកគ្រូមានរឿងអីនិយាយមកអ្នកយកការឲ្យពួកយើង3 4នាក់ព្យាយាមសុំជួបលីសៀសិនតែគេបដិសេធមិនជួបប្រើវិធីនេះមិនកើតទេរកវិធីថ្មីទៅលោកគ្រូគ្រប់យ៉ាងបណ្ដេញទេលើកនេះលោកគ្រូទទួលទោសនឹងបានប្រែក្លាយទៅជាសាក្សីម្នាក់ដែរតុលាការនឹងបន្ធូរបន្ថយទោសឲ្យដែលគ្រូធ្វើបែបនេះមិនមែនចង់បន្ធូរបន្ថយទោសទេគ្រូចង់ផ្ដាច់ផ្លូវជាមួយនឹងតាយជូហ្វូមិនចង់ឲ្យមនុស្សឈួតដូចជាគេបន្តដើរធ្វើបាបអ្នកដទៃទៀតគ្រូចង់បញ្ជូនគេចូលគុកឆាប់មើលតាមចរិតរបស់តាជូហ្វូដំណើរនាំលោកទៅកាន់តុលាការច្បាស់ជាពិបាកឯងជាអ្នកនាំគ្រូទៅមានអីត្រូវខ្លាចអញ្ចឹងលោកត្រូវការអីទៀតទេដោះលែងគ្រូទៅគ្រូជិតឡើងតុលាការហើយនិយាយលេងសើចខ្លះមិនបានទេ
ខាងម្ដលការប្រើទូរស័ព្ទមកប្រាប់ថាព្រឹកមិញតាជូហ្វូឆ្លោះគ្នាជាមួយអ្នកទោសនៅបន្ទប់សួរសុខទុក្ខ អាចនិយាយបានថាស្ថានភាពផ្លូវចិត្តគេមិននឹងនោះ សាស័យសំខាន់ចេញមកចិត្តអស់ហើយលើកលែងតែលេខជាស៊ីននៅថ្ងៃនេះគ្រប់ចាំងគឺរលូនខំប្រក់ក្តី លេងឈុតធំយ៉ាងនេះទោះតាយជូហ្វូចង់សម្លាប់គ្រូក៏គេមិនហ៊ានអាត់ក្បាលមកដែរនៅចាំរឿងក្តីសម្លាប់រង្គាលកាលពីឆ្នាំ 2003 នៅលើផ្លូវ Temple ទេ ចាំបានឃាតករបានសម្លាប់មនុស្ស2នាក់លោកគ្រូក៏បន្ថែមកម្លាំងយាមនៅផ្លូវនោះដែរព្រោះថាមិនចង់ឲ្យមានឃាតករសម្លាប់មនុស្សថែមហើយទស្សនវិជ្ជានៅថ្ងៃនេះឆ្លុះបញ្ចាំងកាលនោះ ទើបគ្រូនិយាយថាបានឯងការពារហើយគ្រូមិនខ្លាចអ្វីនោះទេ លោកយ៉ាងមិនទៅ លោកមិនអីទេ ណែ អង្គុយចុះទៅ ស្រួលទេហើយឡានពេទ្យចាប់ ឡើងពេទ្យមក លឿន ដឹងខ្លួនឡើងគេយ៉ាងមិនហើយមិនអីទេលោកចង់ទៅពេទ្យដើម្បីពិនិត្យទេ មិនចាំបាច់ឡើយសាស័យតើលោកត្រូវជាអ្វីជាមួយនឹងជនជាប់ចោត គឺតាយជូហ្វូជាអ្នកណែនាំខ្ញុំឲ្យធ្វើរឿងទាំងអស់ខ្ញុំជាមួយនឹងគេគឺជាដៃគូរកផលប្រយោជន៍ពីគ្នាទៅវិញទៅមក សាស័យលោកចោទប្រកាន់កូនក្តីខ្ញុំបែបនេះតើលោកមានគោលបំណងអីចង់បន្ធូរបន្ថយទោស ខ្ញុំមិនយល់ស្របទេបទចោទប្រកាន់មានច្រើនខ្ញុំបានត្រៀមខ្លួនជាប់គុកមួយជីវិតបាត់ទៅហើយទោះបីជាបន្ធូរបន្ថយក៏មិនបានច្រើនដែរលោកសួរនាំខ្ញុំមកចុះថ្ងៃនិងខែឆ្នាំដែលតាយជូហ្វូបញ្ជាឲ្យខ្ញុំធ្វើអ្វីខ្លះខ្ញុំអាចប្រាប់បានទាំងអស់ខ្ញុំត្រៀមខ្លួនសម្រាប់ថ្ងៃនេះមកជាយូរណាស់មកហើយ ល្អណាស់បានចឹងលោកជួយប្រាប់លំអិតមកពីរឿងក្តីសម្លាប់សាស័យឲ្យពួកយើងបានដឹង ថ្ងៃទី12ខែកញ្ញាឆ្នាំ 2023 តាយជូហ្វូប្រាប់ខ្ញុំថាគេនឹងបញ្ជូនមនុស្សឲ្យទៅចាប់សាកសី3នាក់កុំឲ្យពួកគេចូលបំភ្លឺក្នុងតុលាការគេបានឲ្យខ្ញុំសម្របសម្រួលក្នុងជួរប៉ូលីស លោកគឺជាប៉ូលីសតែលោកមិនរីកាមែនទេ អត់ទេ ល្អណាស់លោកនិយាយថាគាត់បានឲ្យលោកសម្របសម្រួលបានចឹងលោកធ្វើយ៉ាងម៉េចសម្របសម្រួលបែបណា ខ្ញុំប្រមូលព័ត៌មានទាំងអស់និងប្រកាសថាប៉ូលីសចាប់បានតម្រុយអក្រិតកម្មតាយជូហ្វូ បានចឹងផុតតាំងអ្វីដែលលោកត្រូវបំផ្លាញនោះ មានច្រើនណាស់ខ្ញុំពិបាកក្នុងការប្រាប់លោកឲ្យល្បិតណាស់ អូលោកនិយាយថាមានច្រើនតែមិនអាចប្រាប់ថាផុតតាំងជាអ្វីបានន័យថាគ្មានទេ មិនមែនគ្មានខ្ញុំបានថតទុកការសន្ទនាជាមួយតាយជូហ្វូបើសិនជាតុលាការអនុញ្ញាតខ្ញុំអាចចាក់ឲ្យគណៈវិនិច្ឆ័យស្ដាប់បានគ្រប់ពេល នេះមិនមាននៅក្នុងផុតតាំងទេកុំចេះតែប្រឌិតរឿង វាមិនមានដោយសារតែលោកជំទាស់នឹងពួកយើងយកវាមកធ្វើជាភស្តុតាងនៅក្នុងតុលាការ សាស័យជប់ជាជំលាក់បានការពិតទៅខ្ញុំសុំសួរសំណួរទី មានទ្វីការពារក្តីតើលោកត្រូវការផលតាំងដែរឬអត់ 2មិនត្រូវការទេ អញ្ចឹងលោកមិនអាចសួរសំណួរបន្ទាប់បានឡើយ លោកចៅក្រមខ្ញុំសុំទោសខ្ញុំចង់មកឈប់គេចោលគេមិនដឹងខ្យល់ថាកំពុងធ្វើស្អីទេលោកចៅក្រមខ្ញុំស្នើសុំសម្រាប់សាវនាការមិនចាំបាច់ទេយើងដេញឯងចេញឥឡូវនេះយើងមិនត្រូវការឲ្យឯងនៅជិះពីអត់បានការទេបង្ហិនតែពេលវេលាខ្ញុំលោកចៅក្រមបានលើហើយគឺខ្ញុំដកអាចង្រៃនេះចេញ ជនជាប់ចោតប្រយ័ត្នសម្ដីរបស់លោកផងពុំនោះទេលោកនឹងមានទោសពីបទមិនគោរពតុលាការ ខ្ញុំមិនបានមិនគោរពឡើយខ្ញុំសុំអាចង្រៃនេះអត់បានការបើលោកមិនចូលចិត្តពាក្យអាចង្រៃនេះទេខ្ញុំហៅអាចសម្រាមក៏បានដែរមិនខុសគ្នាប៉ុន្មានទេ អញ្ចឹងលោកចង់បានស្អី ខ្ញុំចង់សួរលៃសៀស៊ីនតែផ្ទាល់បានទេ មូលហេតុអ្វី ក្រែងខ្ញុំប្រាប់មូលហេតុហើយតើ ជនជាប់ចោតសូមរយពីសំណើនិងមូលហេតុរបស់លោកម្ដងទៀតតុលាការនឹងសម្រេចថាអនុញ្ញាតឬក៏មិនអនុញ្ញាត ក្រែងគ្រប់គ្នាបានលើច្បាស់ហើយតើមេទ្វីម្នាក់នេះគឺអត់បានការគឺលែងជាតំណាងឲ្យខ្ញុំទៀតហើយពីនេះទៅខ្ញុំការពារក្តីដោយខ្លួនឯងខ្ញុំអាចសួរគេបានហើយឬនៅឬមួយក៏លោកចង់ទទួលស្គាល់ផុសតាំងរបស់គេនោះបើចង់ឯណាជួយទៅថយសម្រាប់ខ្ញុំទៅ ជនជាប់ចោត
ប្រយ័ត្នសម្ដីនិងអាកប្បកិរិយារបស់លោកផងផ្អាកសវនាការរងចាំលោកសម្រួលអារម្មណ៍សិន ណែខ្ញុំអាចសួរគេបានហើយឬនៅកុំបង្ហាញពេលវេលាខ្ញុំទៀតអីខ្ញុំថាឲ្យខ្ញុំចង់សួរគេលោកតាណាណែលេស៊ីស៊ីនកើតថាលោកបានប្រយោជន៍ពីការធ្វើសាស័យពួកជើងសាការគ្នាលន់ណាស់ហើយដែលបានជលុកក្បត់ខ្ញុំឯងគិតថាខ្លួនឯងអន់ឯងមើងងាយជើងចំណែកនឹងជើងដៃជើងលជើងឯងតែឥឡូវនេះឯងជាប់គុកឥឡូវនេះជើងជាប់គុកឯងអូសជើងមកចូលឯងមែនទេទីទៅ很久不見對吧？豈有參半不一一細數，也記掛彼此都有選擇，海鷗近現紛飛，因各有各期盼，撼動過江山，漸散失就似飛沙，重聚的剎那，傷疤都已轉雨馬，無悔走過每步。無謂這要將山推倒，和你走到半途，經分道，辛酸事不敢提到，還抗險惡洗刀，仍固執縱使給聲討，曾說好要向前，不止步，擊不到我。一起經過劫難，幾經風雨，窗邊飛危強，已四散。要獨個自殘，樂與苦沒法分擔。疲倦的是嗎？
齊安好，還欠的我都不追討，誰已走過雪泥，春分後分不到，只盼聽到知道你安好。很久不見對吧？不想將你放下。